យកដីខ្មែរមិនបានថៃគំនិតចៅក៏បញ្ជូនទ័ពចូលឈ្លានពានប្រាសាទព្រះវិហារយើងបន្តទៀតតើការចូលកាន់កាប់ដោយខុសច្បាប់នេះកើតឡើងដំបូងចាប់ពីឆ្នាំណាមកនៅក្នុងវីដេអូមុនប្រិយមិត្តបានដឹងរួចមកហើយថាតាមរយៈកិច្ចព្រមព្រៀងក្រុងវ៉ាស៊ីនតោនឆ្នាំ1946ប្រទេសថៃបានប្រគល់ទឹកដីខេត្តបាត់ដំបងនិងខេត្តសៀមរាបមកឲ្យបារាំងឥណ្ឌូចិនវិញដែលបច្ចុប្បន្នគ្របដណ្ដប់លើខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យខេត្តបៃលិនខេត្តព្រះវិហារផ្នែកខ្លះនៃខេត្តសៀមរាបនិងផ្នែកខ្លះនៃខេត្តស្ទឹងត្រែងក៏ប៉ុន្តែភ្លើងចិត្តចង់លួចប្លន់ទឹកដីទ្រព្យសម្បត្តិគេឯងនេះនៅមិនទាន់រលត់ចេញពីក្នុងចិត្តរបស់មេដឹកនាំនិងពួកយោធាវានោះឡើយបានន័យថាវាឈ្លានពានទឹកដីកម្ពុជាយើងមិនបានសម្រេចវានៅចូលឈ្លានពានកាន់កាប់ប្រាសាទព្រះវិហាររបស់យើងបន្តទៀតតើចៅប្រវត្តិសាស្ត្រទិសខាងលិចនេះចូលកាន់កាប់ប្រាសាទព្រះវិហារដំបូងតាំងពីពេលណាហើយកម្ពុជាយើងប្រឹងតស៊ូយ៉ាងដូចម្តេចខ្លះទើបទាមទារយកកេរមរតកបុព្វបុរសនេះបានមកវិញដូច្នេះសូមប្រិយមិត្តរីករាយទស្សនានិងស្ដាប់ដូចតទៅមុនតុលាការយុត្តិធម៌អន្តរជាតិ ICJ កាត់សេចក្តីថាប្រាសាទព្រះវិហារស្ថិតក្នុងដែនអធិបតេយ្យកម្ពុជាជាកម្មសិទ្ធិរបស់ប្រទេសកម្ពុជាយើងនោះប្រទេសថៃបានចូលកាន់កាប់ដោយខុសច្បាប់នៅប្រាសាទព្រះវិហារយើងសាជាថ្មីដល់ទៅជិត22ឆ្នាំឯណោះពលគឺចាប់ពីឆ្នាំ1940ដល់1962នៅឆ្នាំ1941រដ្ឋាភិបាលរបស់ផ្លៃវិបុលសង្គ្រាមបានចុះបញ្ជីតំបន់ប្រាសាទព្រះវិហាររបស់កម្ពុជាយើងទៅក្នុងសម្បត្តិបេតិកភណ្ឌជាតិរបស់ពួកវាថែមទៀតដែលកាលនោះប្រទេសកម្ពុជាយើងគឺស្ថិតនៅក្រោមអាណានិគមរបស់បារាំងនៅឡើយដោយកត់សម្គាល់ឃើញថាប្រទេសថៃមិនបានគោរពទៅតាមអ្វីដែលជាកិច្ចសន្យានៃសន្ធិសញ្ញាក្រុងវ៉ាស៊ីនតោនឆ្នាំ1946ហើយនៅតែក៏ឃ្លានបោះទីតាំងកាន់កាប់ប្រាសាទព្រះវិហាររបស់ខ្មែរប្រទេសបារាំងដែលជាអាណាព្យាបាលកម្ពុជាបានផ្ញើកំណត់ទូតចំនួន4ច្បាប់ស្មើនឹង4ដងដើម្បីតវ៉ាទាមទារទៅឲ្យប្រទេសថៃដកកងទ័ពនិងឆ្មាំតម្រូតចេញពីប្រាសាទព្រះវិហារដែលការផ្ញើកំណត់ទូតនេះគឺធ្វើឡើងនៅថ្ងៃទី9កុម្ភៈ1949លើកទី2នៅថ្ងៃទី21ខែមីនាឆ្នាំ1949លើកទី3នៅថ្ងៃទី9ឧសភាឆ្នាំ1949និងលើកទី4នៅថ្ងៃទី3ខែកក្កដាឆ្នាំ1950ក៏ប៉ុន្តែអាជ្ញាធរថៃបានត្រឹមតែឆ្លើយតបថាបានទទួលតែមិនបានអនុវត្តអ្វីសោះឡើយរហូតដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953កម្ពុជាក៏បានទទួលឯករាជ្យពីប្រទេសបារាំងរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការបរទេសក៏បន្តការងារទាមទារប្រាសាទព្រះវិហារពីថៃទៀតព្រមទាំងបានធ្វើកំណត់ទូតទៅប្រទេសថៃចំនួន3លើកទៀតដូចជានៅថ្ងៃទី22ខែមករា1955ថ្ងៃទី31មីនាឆ្នាំ1954និងលើកទី3នៅថ្ងៃទី9ខែមិថុនាឆ្នាំ1954ថៃវាមិនដែលចង់ចរចាជាមួយកម្ពុជាជុំវិញបញ្ហាព្រំដែនបញ្ហាប្រាសាទព្រះវិហារជាមួយកម្ពុជានោះឡើយក្នុងឆ្នាំ1954ខណៈពេលដែលប្រទេសកម្ពុជាទើបទទួលបានឯករាជ្យថ្មីថ្មោងពីប្រទេសបារាំងនោះផ្លៃវិបុលសង្គ្រាមដែលកាន់តំណែងជានាយករដ្ឋមន្ត្រីថៃលើកទី2នោះបានបញ្ជូនកងទ័ពចូលកាន់កាប់ប្រាសាទព្រះវិហាររបស់ខ្មែរយើងកាន់តែច្រើនឡើងហេតុអ្វីបានជាវិបុលសង្គ្រាមចង់បានទឹកដីខ្មែរនិងប្រាសាទខ្មែរខ្លាំងសម្បើម្លេះនោះក៏មកពីវាចាត់ទុកថាប្រាសាទព្រះវិហារជានិមិត្តរូបនៃការទាមទារទឹកដីរបស់ខ្មែរទៅជារបស់ថៃនិងជាតំបន់យុទ្ធសាស្ត្រដ៏សំខាន់ក្នុងការប្រឆាំងនឹងកម្ពុជាយើងវាក៏បានបណ្ដុះស្មារតីពលរដ្ឋថៃឲ្យងប់ងល់នឹងមនោគមវិជ្ជាជាតិនិយមរបស់វាតាមរយៈការប្រើប្រាស់ប្រាសាទព្រះវិហារខ្មែរជានិមិត្តរូបនៃអត្តសញ្ញាណជាតិនិងបូរណភាពទឹកដីរបស់ថៃគ្នាវាចំណុចនេះគឺបានន័យថាមហិច្ឆតារបស់វិបុលសង្គ្រាមត្រូវតែឈ្លានពានយកប្រាសាទព្រះវិហាររបស់កម្ពុជាយើងឲ្យទាល់តែបានដោយវាបានបំផុសគំនិតជាតិនិយមរបស់កូនចៅថៃគ្នាវាឲ្យអនុវត្តតាមមនោគមវិជ្ជាខ្មៅងងឹតនេះនៅថ្ងៃទី18សីហាឆ្នាំ1958កម្ពុជានិងថៃក៏បានជួបចរចាគ្នាសារជាថ្មីគណៈប្រធានគណៈប្រតិភូកម្ពុជាគឺលោកតាសឿនសានចំណែកប្រធានគណៈប្រតិភូថៃគឺព្រះអង្គម្ចាស់នរាធិបពងប្រាបានដែលជាឧបនាយករដ្ឋមន្ត្រីថៃនាសម័យនោះ ក
កម្មវត្ថុនៃជំនួបភាគីមាន3ចំណុចរួមមានទី1ប្រាសាទព្រះវិហារទី2តំបន់ដូនតុននិងទី3ព្រំដែនកម្ពុជាថៃកម្ពុជាឈរលើស្មារតីដែលចែងក្នុងអនុសញ្ញាឆ្នាំ1904និងសន្ធិសញ្ញាឆ្នាំ1907រវាងបារាំងនិងសៀមដែលបានកំណត់ព្រំដែនកម្ពុជាថៃដោយមានផែនទីភ្នំដងរែកចំនួន6ផ្ទាំងក្នុងចំណោម11ផ្ទាំងនាឆ្នាំ1908ដែលមានលក្ខណៈជាអន្តរជាតិពេញច្បាប់គូទំនាស់កម្ពុជាថែមទាំងបានជួបចរចាគ្នានៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកក្រោមអធិបតីភាពរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិគឺលោក Dag Hammarskjöld ដែលជាជនជាតិស៊ុយអែតដោយយល់ឃើញថាបញ្ហាប្រាសាទព្រះវិហារដែលសៀមលួចប្លន់យកទៅមិនអាចដោះស្រាយដោយការចរចាបានទេនោះទើបព្រះបាទសម្ដេចព្រះនរោត្តមសីហនុសម្រេចព្រះទ័យយកករណីនេះទៅប្តឹងតុលាការយុត្តិធម៌អន្តរជាតិហៅកាត់ ICJ នៅទីក្រុងឡាអេប្រទេសហូឡង់នាថ្ងៃទី15ខែកញ្ញាឆ្នាំ1959ដូច្នេះហើយការតទល់គ្នារវាងកម្ពុជានិងសៀមក៏បានចាប់ផ្ដើមចាប់តាំងពីឆ្នាំ1959នោះមកក្រោមបណ្ដឹងចោទប្រកាន់និងទាមទាររបស់កម្ពុជាទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ប្រទេសសៀមឈរលើគោលការណ៍មិនទទួលស្គាល់យុត្តាធិការរបស់តុលាការនេះទេពីព្រោះខ្លួនមិនមែនជាសមាជិក ICJ ហើយក៏មិនដែលទទួលស្គាល់តុលាការនេះទៀតផងដែរពលគឺវាមាក់ងាយតុលាការ ICJ នេះតែម្ដងដូច្នេះតុលាការយុត្តិធម៌អន្តរជាតិ ICJ ក៏គ្មានដែនសមត្ថកិច្ចលើកយកចំនួនកម្ពុជាថៃក្នុងករណីប្រាសាទព្រះវិហារនេះមកជំនុំជម្រះបានឡើយត្រង់ចំណុចនេះក្រមមេធាវីនិងអ្នកច្បាប់របស់កម្ពុជាបានស្រាវជ្រាវរកឃើញថាមានឯកសារមួយចំនួនដែលបញ្ជាក់ថាប្រទេសថៃក៏ធ្លាប់បានទទួលស្គាល់ចូលជាសមាជិកនិងបង់វិភាគទានដល់តុលាការយុត្តិធម៌អន្តរជាតិ ICJ នេះផងដែរប៉ុន្តែហេតុអ្វីបានជាពួកវាថាមិនដែលទទួលស្គាល់ហើយមិនបានចូលជាសមាជិកហើយហេតុអ្វីបានជាតុលាការយុត្តិធម៌អន្តរជាតិ ICJ នេះមិនអាចស្រាវជ្រាវនិងចាត់ការករណីនេះបានក្នុងការដាក់ពាក្យបណ្ដឹងនេះដែរភាគីកម្ពុជាបានសំអាងលើផែនទីទាំង11ផ្ទាំងដែលក្នុងនោះមានផែនទី6ផ្ទាំងបានកំណត់ព្រំដែនកម្ពុជានិងថៃនៅលើជួរភ្នំដងរែកនៅពេលកម្ពុជាដាក់ពាក្យបណ្ដឹងប្តឹងទាមទារប្រាសាទព្រះវិហារនេះដែរនៅប្រទេសថៃក៏កើតមានចលនាស្អប់កម្ពុជាយើងកាន់តែខ្លាំងឡើងរហូតដល់មានការគំរាមកំហែងដោយពួកយោធាថានឹងវាយប្រហារមកលើប្រទេសកម្ពុជាយើងថែមទៀតផងពិតណាស់ក្នុងអំឡុងពេលនោះសង្គ្រាមត្រជាក់ក៏កំពុងរីករាលដាលពេញពិភពលោកដូច្នេះប្រទេសថៃប្រទេសវៀតណាមខាងត្បូងដែលនៅខាងម្លុកមនោគមវិជ្ជាសេរីនោះគឺកំពុងមានសហរដ្ឋអាមេរិកជាខ្នងបង្អែកដូច្នេះវារៀងឡើងចាំងសម្បើមណាស់និងមើលស្រាលខ្លាំងណាស់មកលើប្រទេសកម្ពុជាយើងដែលជាប្រទេសអព្យាក្រឹតហើយវាក៏ព្យាយាមអូសទាញកម្ពុជាយើងឲ្យចូលទៅក្នុងម្លុកមនោគមវិជ្ជាសេរីដូចវាផងដែរប៉ុន្តែគឺមិនដូចចិត្តចង់បានរបស់ពួកសៀមចៅឈ្លានពាននេះនោះឡើយសវនកម្មជាសាធារណៈនៅវិមានសន្តិភាពនាទីក្រុងឡាអេរបស់តុលាការ ICJ ចាប់ផ្ដើមដំបូងនៅថ្ងៃទី1ដល់ថ្ងៃទី30ខែមីនាឆ្នាំ1962ពលគឺមានរយៈពេល1ខែហើយនៅទីបំផុតនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962ក្នុងសវនកម្មសាធារណៈរបស់តុលាការយុត្តិធម៌អន្តរជាតិ ICJ នោះក៏បានកាត់សេចក្តីករណីប្រាសាទព្រះវិហារនេះថាទី1ប្រាសាទព្រះវិហារស្ថិតក្នុងដែនអធិបតេយ្យប្រទេសកម្ពុជាទី2ឆ្មាំនគរបាលក្រមប្រដាប់អាវុធនិងមន្ត្រីរាជការរបស់ថៃត្រូវដកចេញពីប្រាសាទព្រះវិហារនិងតំបន់ជុំវិញឲ្យអស់ទី3វត្ថុបុរាណសិលាចារឹកកុលភាជន៍ដែលថៃបានប្រមូលយកមុនឆ្នាំ1954ត្រូវប្រគល់មកឲ្យប្រទេសកម្ពុជាវិញចំពោះប្រទេសថៃនោះដែររដ្ឋាភិបាលរបស់សេនាប្រមុខសារិទ្ធ ថានរតមិនព្រមគោរពអនុវត្តតាមសាលដីការបស់តុលាការ ICJ ឡើយបានន័យថាវាមាក់ងាយតុលាការ ICJ នឹងជន់ឈ្លីសាលក្រមសាលដីការបស់តុលាការអន្តរជាតិដ៏ធំមួយនេះហើយប្រឹងលៀនភ្នែកសម្លក់មករកប្រទេសកម្ពុជាយើងដែលជាអ្នកឈ្នះក្តីក៏ប៉ុន្តែនៅទីបំផុតនៅថ្ងៃទី15កក្កដាឆ្នាំ1962កងកម្លាំងប្រដាប់អាវុធថៃឆ្មាំនិងមន្ត្រីរាជការថៃបានសម្រេចដកខ្លួនចុះចេញពីប្រាសាទព្រះវិហារនិងតំបន់ជុំវិញនោះក៏ប៉ុន្តែទ្រព្យសម្បត្តិបេតិកភណ្ឌក្នុងប្រាសាទព្រះវិហារដែលវាបានលួចយកទៅនោះវាមិនបានប្រគល់មកឲ្យភាគីកម្ពុជាយើងបានទាំងអស់នោះឡើយ
បាទប្រិយមិត្តនៅពេលបានទស្សនាវីដេអូនេះហើយសូមកុំភ្លេច follow Facebook page ក៏ដូចជា subscribe YouTube channel ហើយបើសិនមានការបរិច្ចាគដល់ខ្ញុំបាទក៏ខ្ញុំបាទមានតែការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅអរគុណទុកជាមុនបាទ